ខាត់ខ្លួនភ្លាមៗម្ចាស់ក្រុមហ៊ុនមើការគំរងក្រងរណបអ្នកអង្ាញាលេងនិវត្ត្រាដាក់កំហិតឲ្យបើកលុយដល់គណៈកម្មការព្រឹកនេះផ្ទុះការតវ៉ាពីគណៈកម្មការដែលធ្វើការឲ្យក្រុមហ៊ុនក្រងរណបប៉ៃប៉ែតសិតថ្លៃសិទ្ធិរបស់អ្នកអង្ាញាលេងនិវត្ត្រាថាមិនបើកលុយឲ្យគណៈកម្មការបន្ទាប់ពីទទួលបានដំណឹងនេះភ្លាមអ្នកគ្រប់គ្រងក្រុមហ៊ុនក្រងរណបរបស់អ្នកអង្ាញាលេងនិវត្ត្រាបានប្រកាសស្វែងរកខាត់ខ្លួនម្ចាស់ ក្រុមហ៊ុន KMB ដែលជាអ្នកម៉ៅការសំណង់តាមបីបើកលុយឲ្យគណៈកម្មការជាគំហិតនៅម៉ោង11:30នាទីព្រឹកនេះតាមដងសូមបញ្ជាក់ថាក្រុមហ៊ុនសាងសង់ក្រុងរណបរបស់អ្នកអញ្ញាលេខណបត្រាដែលមានទំហំរហូតដល់4000ហតតាបានម៉ៅការឲ្យក្រុមហ៊ុន KMB សាងសង់អាគារពាណិជ្ជកម្មចំនួន30អាគារមានដូចជា Casino Outa Resort Skando និងអាគារពាណិជ្ជកម្មចិញ្ចានដល់ថ្ងៃទី12ខែមិថុនាឆ្នាំ2021រយៈពេលម៉ោង6បានផ្ទុសការតវ៉ាសម្លេងស្រែកឲ្យនៅអគារជួយបើកលុយឲ្យកម្មការទាំងអស់នោះព្រឹកនេះអ្នកគ្រប់ក្រងគម្រងបានបជាកថា PM បានខាត់ខ្លួនម្ចាស់ក្រុមហ៊ុនមកការសម្ងំ ខេអឹមប៊ីហើយតាំងពីល្ងាចម្សិលមិញដើម្បីឲ្យបើកលុយឲ្យកម្មកក្នុងថ្ងៃនេះជាកំផិតព្រោះក្រុមហ៊ុនម៉ៅការនេះបំពេញកិច្ចសัญญានិងប៉ះពាល់ដល់កិត្តិយសក្រុមហ៊ុនអ្នកអុកញ៉ាលេងនវត្រាបាទអំពុ្មេងពុម៉ាបងប្អូនជិតទីគោរពរាប់អានបាទទីបំផុតគឺសមត្ថកិច្ចធ្វើការខាត់ខ្លួនម្ចាស់ក្រុមហ៊ុនម៉ៅការក្រុមហ៊ុនក្រុងរណបរបស់អ្នកអុកញ៉ាលេងនវត្រាឲ្យក្រោមហេតុផលថាម្ចាស់ម៉ៅការរូបនេះមិនបើកប្រាក់ ឲ្យកម្មកករគិតពេចឲ្យរដ្ឋគិតខ្លួនរហូតដល់ស្នើឲ្យសមាជិកធ្វើការខាត់ខ្លួនបុគ្គលម្នាក់នេះដើម្បីធ្វើយ៉ាងណាដោះស្រាយរឿងបើកលុយឲ្យកម្មកករបាទហើយបន្ទាប់ពីធ្វើការខាត់ខ្លួនឲ្យព្រាមព្រាមគឺថាខាងអ្នកគ្រប់គ្រងគម្រោងក្រុងរណបរបស់អ្នកអាជ្ញាលេខនវត្រានឹងថាឲ្យបុគ្គលរូបនេះត្រូវតែ បើលុយឲ្យកម្មកតនៅក្នុងថ្ងៃនេះជាកំハតែម្ដងបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តាមប្រធានជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគោរពលា